សួស្តីអ្នកនរអស់គ្នាវីដេអូមួយនេះគឺខ្ញុំចង់ជូនទៅដល់អ្នកដែលគាត់ចូលចិត្តលាបពណ៌សក់ច្រើនក៏ដូចជាញោមចូលចិត្តលាបពណ៌សក់ច្រើនមួយរយៈកន្លងមកអ្នកនរអស់គ្នាបានឃើញហើយថាញោមដូរពណ៌អីចេញពណ៌ហ្នឹងមែនប៉ុន្តែធម្មតាដែលយើងដូរពណ៌សក់ច្រើនលាបពណ៌ណាចេញពណ៌ហ្នឹងសក់យើងត្រូវឆ្លងកាត់ការប្លីចសក់សិនហើយតែធម្មតាតើប្លីចហ្នឹងគឺសក់free បាយចុង free ស្ងួត free អត់ផេង free ល្បះ free អីចេញមកអស់ហើយគឺសុខភាពសក់អត់ស្រួលបួហ្មងដោយសារតែលើកដំបូងដែលខ្ញុំលាបសក់ហ្នឹងគឺវា fucked up ដោយសារអត់មានការថែទាំគឺខំមកពីខ្ញុំប៉ុន្តែសារនេះគឺខ្ញុំធ្វើម្ដងទៀតប៉ុន្តែខ្ញុំនិយាយថាបានយល់ដឹងក៏ដូចជាហោផលិតផលណាដែលថាឲ្យត្រូវមួយសក់ដែលបន្ទាប់ពីការយើងលាបសក់ពណ៌ឆាលឆាលអីហើយអញ្ចឹងណាដល់អញ្ចឹងទៅសារនេះខ្ញុំរកបានផលិតផលមួយដែលបើទៅវាត្រូវមួយសក់ខ្ញុំហ្មងហើយខ្ញុំគាត់ថាដំបងខ្ញុំទិញមកហ្នឹងខ្ញុំមានអារម្មណ៍ថាវា work out វាមិនអីមិនអត់អញ្ចឹងណាបើតែបោះគេល្អមែនអត់ទេអត់និយាយលេងអីថាអីថាវ៉ាន់នេះណាគឺចេះវាមកជា set ចេះក្នុងហ្នឹងគឺមានសាប៊ូមួយហើយនឹងថ្នាំបន្ទន់ហើយមួយទៀតហ្នឹង spray បាញ់សក់ខ្ញុំប្រាប់ណាខ្ញុំប្រើលើកទី1អូខេខ្ញុំចេះឆ្ងល់ថាសាប៊ូនឹងមិនកក់ចេញពពុះអញ្ចឹងមិនចាស់គេប្រាប់ថាចេះបងសាប៊ូនឹងអอร์แกนิกហ្នឹងកក់មិនកក់ចេញពពុះដែរបងពួកអីវាអอร์แกนิกហ្នឹងហើយខ្ញុំគេខ្ញុំអត់ដែរកក់សាប៊ូនេះវាអอร์แกนิกអញ្ចឹងមិនអីមិនទេខ្ញុំកក់ទៅចិត្តកក់លើដំបងសិនណាហើយនិយាយទៅសាប៊ូហ្នឹងខ្ញុំប្រើបានប្រហែលជាលើកទី3លើកទី3គឺខ្ញុំឃើញលទ្ធផលហ្មងដោយសារថាមុនហ្នឹងខ្ញុំតាមប្រើសាប៊ូហ្នឹងគឺសក់ខ្ញុំវាជ្រុះច្រើនមកអំបាច់ឆ្ងល់លេតែលាបសក់ជ្រុះសក់អីសក់ជ្រុះច្រើនហើយទៅអាសក់ចុងចុងខ្ញុំមកវានៅកូនស្ងួតកូនអីនៅកូនតាក់ប៉ុន្តែដល់ពេលខ្ញុំប្រើសាប៊ូនេះហើយជាមួយនឹងអាស្ព្រេបាញ់ឆ្នាំអប់គេនឹងហើយសក់ខ្ញុំវាមានសំណើមស្មើគ្នាចង់និយាយថាវាមានប្រេងល្មមស្មើគ្នាហើយមួយទៀតហ្នឹងគឺសក់ខ្ញុំវាអត់សូវជ្រុះច្រើននិយាយទៅវានៅជ្រុះតែវាអត់សូវជ្រុះជាងមុនអញ្ចឹងណាព្រោះអីម្ចាស់គេប្រាប់ថាខ្ញុំក៏ប្រើដែរបងហើយអាហ្នឹងវាផ្ដោតទៅលើការពារជ្រុះសក់ហ្មងនិយាយទៅវាការពារជ្រុះសក់ហើយអត់ទៅជួបគេមែននិយាយទៅរបៀបប្រើអ្នកទាំងអស់គ្នាអត់មានប្របាក់អីអ្នកទាំងអស់គ្នាយកកៅចងមួយមកដាក់ស្គាល់មិត្តភាពច្បាច់សាប៊ូនេះចូលមិនច្រាច់ចឹងមកចាក់ទឹកក្តៅអ៊ុនអ៊ុនបន្តិចកោឲ្យសប់មកហើយដាក់ទឹកកកចូលឆុំឆុំបន្តិចមកបៀអាក្រែមនេះដាក់ពីលើបន្តិចបោះមកបាញ់ស្រ প্রাই នឹងប៊ឹបដាក់សយោចូលប៊ឹបសក់ហួសវិញហើយមកម៉ូតចឹងហ្មងយីមែនបើសិនជាណាគេចង់ឲ្យមិត្តភ័ក្ដិមានសក់ល្អហើយមួយទៀតហ្នឹងថាឃើញមិត្តភ័ក្ដិសក់ងាប់សក់អីបន្ទាប់ពីការលាបសក់អីហើយហ្នឹងណាទៅ share tag ចូលអីឲ្យមើលទៅពួកអីខ្ញុំប្រើហើយហើយវាស្រួលសក់ខ្ញុំមែនវាសក់ខ្ញុំវាស្រួលបួមែនខ្ញុំជឿថាអ្នកដែលលាបសក់គាត់យល់ពីអារម្មណ៍ហ្នឹងហើយអ្នកទាំងអស់គ្នាប្រើអស់តែមួយឈុតហ្នឹងណាគឺសក់ពីរចេះគឺមកអញ្ចេះហ្មងបើអ្នកទាំងអស់គ្នាចង់ដេញតែសាប៊ូកក់សក់ហ្នឹងចាំខ្ញុំដាក់លេខទូរស័ព្ទខាងលើហើយឮថាគិគិចូលដំណចិននេះគឺគេមានប្រូម៉ូសិនអីផងតែអញ្ចឹងទៅតែទៅណាបើសិនចង់បានសេតហ្នឹងលេខស្ថានៅខាងលើនេះអរគុណសម្រាប់ការទស្សនាវីដេអូនេះ